ជរងមួយនៃបញ្ហាសង្គមក្នុងរយៈពេល74ឆ្នាំនៃអាណត្តិទី6នេះមីដឹកនាំបកកណ្ដំអាណាចបានចេញបញ្ជីឲ្យនយមយកមន្ត្រីខលខូចមកបរន្ធាទូពពាន់ទៅនឹងការរំលោភយកដីព្រៃលិចទឹកជួយវិញបង្កទលីសាបមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនតាមរយៈសារសំឡេងជាង23នីតិនៅថ្ងៃទី28ខែវិច្ឆិកាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជីផ្ទាល់មាត់ទៅក្រសួងដែនដីមីបញ្ជាកងរាជវុឌ្ឍហាត់លើផ្ទៃប្រទេស អង្គភិបច្ច័ងអំពើពករលួយនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតឲ្យចេញប្រនេតបត្តិការរួមគ្នាជាបន្តបន្ទាប់មួយដើម្បីឆ្លើយតបទៅនឹងការស្រាវជ្រាវពីក្រមការងារនៃរដ្ឋមន្ត្រីសភាកម្ពុជាដឹកនាំដោយលោកមន្ត្រីសុខទូចដោយរកឲ្យឃើញការរំលោភដីព្រៃលិចទឹកជាច្រើនពាន់ហិកតានៅតំបន់បឹងទន្លេសាបមេដឹកនាំរូបនេះបានរំលឹកដែលថាប្រតិបត្តិការរួមនេះត្រូវធ្វើប្រមគ្នារវាងกองកម្លាំងជើងទឹកជើងគោកនិងជើងអាកាស ពី need ដល់ការរឹបអូសទ្រឡប់មកវិញដីព្រៃលិចទឹកដែលត្រូវបានរុំ loop បំពីនយក នឹងមិនថាពរដ្ឋឬក៏មន្ត្រីឋានៈណានោះទីត្រូវនាំខ្លួនមកផ្ដន់ទីតូតាមច្បាប់បើទោះបីជាមានដឹកនាំរូបនេះមិនបានបង្ហាញឈ្មោះមន្ត្រីពាក់ព័ន្ធទាំងអស់នោះក៏ប៉ុន្តែលោកបាននីយចាំឈ្មោះមន្ត្រីជាន់ខ្ពស់មួយរូបដែលเติบនឹងបដូរមកកាន់ក្រសួងហាផ្ទៃគឺអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈូច័ន្ទឌឿនលោកឈូច័ន្ទឌឿនត្រូវបាននីយរមន្ត្រីទំលាយថាជាប់ពាក់ព័ន្ធទៅនឹងការកាប់ព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបជាង2000ហិកតា ខ្ញុំបានបញ្ជាក់ហើយមានតែផ្លូវច្បាប់បំណកដែលអាចដោះស្រាយបានបញ្ហាពួកអ្នកទាំងនេះយើងបានអប់រំគេរាប់សិបឆ្នាំរួចមកហើយអំពីផលវិបាកលើបញ្ហានេះតែតវ័យក៏នៅមានមន្ត្រីបែបនេះតរទៅទៀតអ្នកទាំងនេះមិនស័ក្តិសមធ្វើជាមន្ត្រីតរទៅទៀតទេពួកគេដេកគុកប្រសើរជាងនៅជាមន្ត្រី បន្ទិនលេសាបក្រដំ10ជាប់ខេត្តចំនួន5នៅកម្ពុជារួមមានខេត្តកំពង់ឆ្នាំងបូស័តសៀមរាបកំពង់ធំនិងបាត់ដំបងជ្រងមួយទៀតនៃបញ្ហាសង្គមដែលត្រូវបានមេដឹកនាំជាន់ខ្ពស់បកកណ្ដាណំណាចបានលើកឡើងនៅក្នុងអាណត្តិដែលក្បាលរបស់សិនដឹកនាំរដ្ឋខ្លាយជារដ្ឋធិបាលអឯកបៈនោះគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសកខេងបានធ្លាប់ថ្លែងជាសាធិរណៈកាលពីខែតូឡាឆ្នាំ2021ថា ម <sycie> ន ok de ្ត្រីមានអំណាចមួយចំនួនបានទន្ទ្រានកាន់កាប់ដីរដ្ឋខុសច្បាប់នៅឯខេត្តមណ្ឌលគិរីពេលនោះលោកសខេងបានបង្ហាញការសោកស្ដាយចំពោះមន្ត្រីជាន់ខ្ពស់ទាំងនោះដែលបានប្រើអំណាចរបស់ខ្លួនទៅរំលោភបំពេញដីធ្លីប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិរបស់ជាតិមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដោយលោកចាត់ទុកការរំលោភដីធ្លីប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិរដ្ឋទាំងនោះដោយសារតិភិបលូបលុនរបស់មន្ត្រីទាំងនោះផងដែរ បញ្ហានេះបង្កើតជាសំណួរថាតើវិធានការដែលរដ្ឋាភិបាលប្រកាសរឹបអូសយកដីជំនវិញបឹងទលេសាបមកវិញបង្ខំឲ្យឃើញបញ្ហាអ្វីខ្លះនីយុត្តប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកប៉ិចភិស័យបានមានបកស្រាយថាយ៉ាងនេះដីទលេសាបជាដីឲ្យជីវិតកម្ពុជាតក្កតងសំរប់ស្បៀងកម្ពុជាយើងមិនអាចផ្គត់ផ្គង់ជាតិប្រូតេអ៊ីនមកជាជនបានទេបើសិនជាទលេសាបមានបញ្ហាអញ្ចឹងតាមការព يه បឹងទលេសាបជាយុទ្ធសាស្ត្រជាតិមួយសំខាន់ណាជាយុទ្ធសាស្ត្រសំរប់ស្បៀង សាជាតិយទស្សៈសនសុកជាតិដែលជាការការការពីបាទតែក៏យ៉ាងណាជីតស្សនៈតើខ្លួនលោកមើលឃើញថាការទន្ទ្រានកាន់កាប់ដីប្រិយលិចទឹកឬក៏ដីរដ្ឋដោយខុសច្បាប់ពីសំណាក់មន្ត្រីវាស្ដែងចិញ្ញពីការគប់គត់គ្នាការរំលោភអំណាចប្រព្រឹត្តអំពើពុករលួយបបពួកនិយមកំសោយនៃការរវាត់ច្បាប់និងកង្វះធនធានមនុស្សប្រកបទៅដោយសមត្ថភាពនិងឆន្ទៈនៅក្នុងការពង្រឹងអភិបាលកិច្ចល្អ លោកពុស្សៃបង្ហាញការព្រួយបារម្ភដែរថាបើបញ្ហានេះមិនត្រូវបានកែលម្អតាំងពីទីវានឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់អ្នកវិនិច្ឆ័យនិងហានិភ័យសង្គមបញ្ហានេះគឺធំអាសោះសព្វដល់ហេដ្ឋារចនាសម្ព័ន្ធកម្ពុជាចំពោះការវិនិច្ឆ័យព្រោះអីបើសិនជាប្រទេសយើងការអនុវត្តច្បាប់នៅខ្សោយក្រុមហ៊ុនគេបាក់ដាក់ទុនណាហើយក្រុមហ៊ុនបរទេសគេមានដាក់ទុនក្រុមហ៊ុនក្នុងស្រុក អ្នកដែលចង់ធ្វើការរកស៊ីត្រឹមត្រូវចូលរួមអភិវឌ្ឍជាតិគឺខ្សោយវាអត់មានស្ថេរភាពទេហើយក៏បញ្ហាអយុត្តិធម៌សង្គមច្រើនធ្វើឲ្យពលរដ្ឋខឹងការតវ៉ាបែបហ្នឹងគឺអាចមានរយៈពេលខ្លី ប <Net -hertz> <N> ្រហハប្រハគ្នានេះដែរអ្នកស្រាវជ្រាវបញ្ហាសង្គមលោកបណ្ឌិតមាសនីបានចាត់តុកកាប្រកាសវិធានការក្តៅរបស់រដ្ឋាភិបាលនៅពេលនេះជាសញ្ញាវិជ្ជមានមួយគណៈកម្មាធិការបំភ្លេចបំផ្លាញទុនធានធម្មជាតិនៅកម្ពុជារួមទាំងដូចជួញបឹងទន្លេហាសនេះវាបានកើតឡើងយូរណាស់មកហើយតែយ៉ាងណាលោកនៅតែមានមន្ទិលសង្ស័យថា ប័ណ្ណបញ្ជាថ្មីនេះអាចមានប្រសិទ្ធភាពដោយវិធីនៃការតុបស្កាត់ប័ណ្ណល្មើសព្រៃឈើការជួលដីនៅតាមព្រំដែនដែរដោយសារតែការចោទអនុវត្តបានតែមួយរយៈ២ខែល ंत्री មានអំណាចបានពាក់ព័ន្ធមិនត្រូវបានវែកមុខពីនោះប័ណ្ណល្មើសថ្មីនឹងបន្តកើតឡើងទៀតអ្វីដែលខ្ញុំចង់ឃើញគឺការណាមៀនប័ណ្ណបញ្ជាឲ្យត្រូវមានការតាមដានទៀតបាទការតាមដានរបស់អាជ្ញាធរវិទ្យាទាំងឡាយទៀតបាទហើយមិនចឹងទេវាស្មើនឹងបោះតកក់មួយដុំទៅក្នុង តើទលីកណាលីអហធម្មមានតើឥទ្ធិពលដែរឬអត់មានកត៌នឹងអាចទៅកោមកទលីបានណាអតីតតំណាងរាជកណៈបពុឆាំងនិងជាស្ថាបនិកកណៈបកកាយទ្រុងកម្ពុជាលោកអ៊ូចន្ទរតមើលឃើញថាការមិនមានវិធីនានាក្តៅកណ្តុងទៅរបររដ្ឋាភិបាលបកអំណាចនេះអាចជាចេតនានយោបាយ ផ្លាច់បាត់បង់ការគាំទ្រពី ਮੰ ត្រីរបស់ខ្លួនហើយថាសារព្រមៀនຈັດវិធីនានានៅពេលនេះអាចមកពីអគណៈបពច្ឆាំងនៅក្នុងការប្រកួតប្រជែងស្រោបគ្នាទៅនឹងការបោះឆ្នោតឃុំសង្កាត់ជិតមកដល់អំណាចនេះត្រូវតែប្រគល់ទួនាទីប្រគល់អំណាចជាលក្ខទៅដល់មូលដ្ឋានទៅដល់ស្ថាប័នមានសមាជិកមួយៗនេះច្បាស់លាស់ទៅអាចអនុវត្តបានទៅហើយឈប់យកអំណាចនយោបាយអំណាចស្ថាប័នដឹកនាំនោះទៅជាជាតិជ្រែកនឹងស្ថាប័ន តាយ៉ាងណាស់លោកឧចិន្រាត់កិត្តិថាជាការសម្រេចចិត្តល្អមួយក្នុងការតុបស្កាត់ផលធានធម្មជាតិដែលនៅសេសសល់បើមន្ត្រីចៅអនុវត្តច្បាប់នោះហ៊ានវេះកាត់មន្ត្រីខលខូចពិតប្រាកដមែនហើយមិនពុករលួយយ៉ាងណាអ្នកស្រាវជ្រាវការវិវត្តសង្គមគឺលោកបណ្ឌិតមាសនីមើលឃើញថាប្រមាណឆ្នាំចុងក្រោយនេះបញ្ហាសង្គមវាបានកើតឡើងចម្រុះរឿងទាំងបញ្ហានយោបាយការធ្លាក់ចុះស្ថានភាពសិទ្ធិមនុស្ស ຈຳລោះដីធ្លីការກັບបំផ្លាញប្រីຊື່រួមទាំងបញ្ហាជុំវិញបឹងទន្លេសាបជាដើមបញ្ຫານີ້លោកជុលថាវិធីនៃការពេលនេះវិกูลដល់ពីរល្បងຫານឆ័ន្ទៈពតប្រកາດនៅក្នុងការវះកាត់មន្ត្រីខលខូចដើម្បីជម្រះមន្ត្រីសង្ស័យរបស់ប្រជាពលរដ្ឋនិងការពីប្រយោជន៍សង្គមជាតិ